ទស្សនកិច្ចជនជាតិមេត្រីកាកបាក្រហមកម្ពុជានាថ្ងៃទី15ខែកក្កដាឆ្នាំ2021បានប្រកល់ថាវិការ10ម៉ឺនដុល្លារអាមេរិកជូនកាកបាក្រហមវៀតណាមដើម្បីចូលរួមនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ដែលកំពុងរាតត្បាតយ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសវៀតណាមសូមជម្រាបថាសម្រាប់ថាវិការ10ម៉ឺនដុល្លារនេះត្រូវបានវេជូនករណីធនាគាររួចរាល់ហើយ នៅព្រឹកថ្ងៃច័ន្ទទី15ខែកក្កដាឆ្នាំ2021គណៈប្រតិភូកាកបាក្រហមកម្ពុជាដឹកនាំដោយលោកស្រីពុំច័ន្ទទីនីអគ្គលេខាធិការកាកបាក្រហមកម្ពុជាបាននាំយកថវិកាចំនួន10ម៉ឺនដុល្លារអាមេរិកប្រគល់ជូនកាកបាក្រហមវៀតណាមតាមរយៈស្ថានឯកអរតទូតនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំនៅកម្ពុជាដើម្បីចូលរួមក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ដែលកំពុងរាតត្បាតធ្ងន់ធ្ងរនៅប្រទេសវៀតណាមក្នុងឱកាសនោះល
ណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលសូមចូលរួមសម្ដែងនៅក្តីព្រួយបារម្ភជាមួយនឹងប្រជាជនកាកបាទក្រហមក៏ដូចជារដ្ឋាភិបាលនៃប្រទេសវៀតណាមដែលកំពុងប្រឈមមុខនឹងការឆ្លងរីករាលដាលធ្ងន់ធ្ងរនៃជំងឺ COVID-19 ក្នុងប្រទេសជាពិសេសនៅក្នុងទីក្រុងហូជីមិញជាមួយគ្នានេះកាកបាទក្រហមកម្ពុជាសូមសម្ដែងនូវការកោតសរសើរចំពោះបុគ្គលិកអ្នកស្ម័គ្រចិត្តនៃកាកបាទក្រហមវៀតណាមនិងក្រុមគ្រូពេទ្យវៀតណាមដែលបានយកចិត្តទុកដាក់ខ្ពស់ក្នុងការឆ្លើយតបជួយសង្គ្រោះអាយុជីវិតរបស់អ្នកជំងឺ COVID-19 នៅប្រទេសវៀតណាមនិងសូមចូលរួមប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ឲ្យឆាប់បានរលាយសាបសូន្យពីភពផែនដីយ៉ាងនេះស្ថិតនៅក្នុងឱកាសនោះលោកវូ គួងមីងឯកអគ្គរដ្ឋទូតវៀតណាមប្រចាំនៅកម្ពុជាជំនួសមុខឲ្យកាកបាទក្រហមវៀតណាមរដ្ឋាភិបាលនិងប្រជាជនវៀតណាមសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកាកបាទក្រហមកម្ពុជាដែលបានជួយឧបត្ថម្ភថវិកាសប្បុរសធម៌ដែលនេះបានបង្ហាញពីចំណងមិត្តភាពសាមគ្គីភាពក្តីស្រឡាញ់និងជួយគ្នាទៅវិញទៅមកក្នុងគ្រប់កាលៈទេសៈទន្ទឹមនឹងនេះលោកក៏បានសម្ដែងអំណរគុណនិងកោតសរសើរដោយស្មោះចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលតែងតែជួយចែករំលែកចំពោះប្រទេសដែលជួបការលំបាកដូចជាប្រទេសឡាវនេប៉ាល់មីយ៉ាន់ម៉ានិងប្រទេសវៀតណាមជាដើមហើយស្ថិតនៅក្នុងស្ថានភាពដែលទីក្រុងហូជីមិញកំពុងឆ្លងរីករាលដាលនេះដែរប្រទេសវៀតណាមសូមរៀនសូត្រពីកម្ពុជាអំពីយុទ្ធសាស្ត្រនិងវិធានការនានាក្នុងការទប់ស្កាត់ជំងឺ COVID-19 នេះផងដែរលោកបានបញ្ជាក់ទៀតថាប្រទេសកម្ពុជានឹងស្ថិតនៅក្នុងបេះដូងរបស់ប្រទេសវៀតណាមជានិច្ចហើយវៀតណាមនឹងបន្តខិតខំប្រឹងប្រែងជំរុញកិច្ចសហប្រតិបត្តិការសាមគ្គីភាពកសាងប្រទេសទាំងពីរឲ្យមានសន្តិភាពការអភិវឌ្ឍជានិរន្តរ៍សូមរំលឹកថាកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2021កន្លងទៅកាកបាទក្រហមកម្ពុជាដែលមានសម្ដេចកតិប្របណ្ឌិតបូរនីហ៊ុនសែនជាប្រធានក៏បានឧបត្ថម្ភថវិកា $50,000 អាមេរិកជូនកាកបាទក្រហមនេប៉ាល់ដើម្បីចូលរួមក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ដែលកំពុងរាតត្បាតនៅប្រទេសនេប៉ាល់នេះផងដែរ